បាទសួស្តីអ្នកទាំងអស់គ្នាស្វាគមន៍មកកាន់ Channel Cambodia SE ថ្ងៃនេះយើងមកតនៅមេរៀនទី2របស់យើងដែលមានចំណងជើងថា Flexural Analysis <coughs> of Reinforced Concrete Beam ការវិភាគធ្នឹមបេតុងអាមេដែលរងនឹងម្លាំងពត់បាទចំពោះវីដេអូនេះខ្ញុំចង់បង្ហាញអ្នកទាំងអស់គ្នាទាក់ទងទៅនឹង T section គឺធ្នឹមដែលមានរាងជាអក្សរ T បាទគឺឬក៏ធ្នឹមដែលមានរាងជាអក្សរ T ជាភាសាបារាំងបាទចំពោះវីដេអូមុនយើងបានសិក្សាអំពីធ្នឹមរាងចាក់តកនកែង នៅក្នុងលេខខាង singley ហើយនិង w កាតប្រើដៃលេខខាងនៅក្នុងលេខខាង1តំបនហើយនិង2 2តំបនដាក់2តំបនបាទតែ line នេះយើងវិភាកធ្នឹមដែលមានរៀងអក្សរតេបាទសំណួរចាប់ផ្ដើមឆ្ងល់ឲ្យសួរថាតើពេលណាដែលយើងវិភាកធ្នឹមចូលនៅក្នុងលេខខាងរៀងអក្សរតេបាទកន្លែងហ្នឹងគឺដោយសារតែធ្នឹមរបស់យើងហើយនិង slab របស់យើងហ្នឹងគឺយើងធ្វើការចាក់ ក្នុងពេលតែមួយដែលធ្វើឲ្យក្រមកុំរបស់យើងគឺមានលក្ខណៈស្ាច់តែមួយគឺ Monopolistic អញ្ចឹងហើយការធ្វើការរបស់វាគឺវាតែងតែមានជួយគ្នាឯងកន្លែងហ្នឹងណាព្រោះវាជាប់គ្នាវាជួយគ្នាបាទអញ្ចឹងវាជួយគ្នាបញ្ជាក់ផងដែរកន្លែងហ្នឹងបើមិនជាបងប្អូនធ្វើការករណីធ្នឹមរបស់យើងយើងគិតឲ្យវាធ្វើការនៅក្នុងលក្ខខណ្ឌ Rectangle បើសិនយើងគ្នីទូទៅណាយើងឲ្យវាយើងគ្នីសនសម្បត្តិដល់យើងសនសម្បត្តិហើយវាធ្វើការជារៀងចាត់តកនកែងអញ្ចឹងនៅពេលដែលបងប្អូនឆែកមើលក្នុងការឆែកមើលនៅក្នុងលក្ខខណ្ឌ T section ហ្នឹងគឺដឹងឲ្យជាប់100%ហើយណាបាទផ្ទុយទៅវិញបើសិនជាបងប្អូនធ្វើការគ្នីចូលឲ្យចូលឲ្យវាចូលលក្ខខណ្ឌ T section ហ្នឹងវាអាចនឹងធ្លាក់បើសិនជាបងប្អូនកឹតតែមកកឹតតែត្រឹមថាលក្ខខណ្ឌ ចាក់តកនកាយនឹងណាបាទតែយ៉ាងណាក៏ដោយអឺធ្នំរៀងអសរទេនឹងវាអាចធ្វើការជារៀងចាក់តកនកាយឬក៏ជារៀងអសរទេនឹងតែម្ដងអាស្រ័យទៅនឹងការវិភាគរបស់យើងទៅតាមរូបមុនបាទទៅតាមកូតដែលគេកំណត់ឲ្យយើងអញ្ចឹងដើម្បីកុំឲ្យខាតពេលយើងបន្តទៅការវិភាគបាទសិក្សាអំពីជំនាញនៃការវិភាគទាំងអស់គ្នាបាទចំពោះ អឺសមតកម្មដែលគេផ្ដាល់ឲ្យរបស់យើងគឺវាមិនហួសគ្នាទេភាសាផ្នែកជាមួយនឹងការគណនារេកតង់គុលធម្មតានៅក្នុងលេខ័ណ្ឌ singlely reinforcement ដូចគ្នាដែរណាបាទក៏ប៉ុន្តែយើងមានការបដិអញ្ញាតមួយចំនួនហើយនិងបន្ថែមអញ្ញាតមួយចំនួនដែលយើងត្រូវរកហ្នឹងគឺចំពោះ f'c យើងមានដូចគ្នាដែរ fy យើងមានដូចគ្នាដែរ model elastic របស់បេតុង model elastic របស់ដែក នេះកន្លែងនេះគឺការមុនគឺបធម្មតាទេតែឥឡូវមានប b w បាទបបហ្នឹងគឺយើងត្រូវទៅដូរទៅជា b w នេះគឺតង្កធ្នឹមហ្នឹងគឺយើងប្ដូរឈ្មោះវាទៅជា b w បាទដើម្បីធ្វើការវិភាគនៅក្នុងធ្នឹមរៀងអក្សរតនេះអក្សរតណាបងប្អូនបាទគឺយើងត្រូវប្ដូរវាទៅជាអញ្ចឹងវិញហើយហាវិញធម្មតាទេ cover អីយ៉ាងដៃ ហើយយ៉ាងគឺមានធម្មតាទេណាហើយ clear spacing of main bar layer អីក៏ដូចគ្នាដែរហើយអ្វីដែលយើងត្រូវដឹងមួយទៀតគឺយើងមានអញ្ញត្តិមួយទៀតគឺ span ប្រវែងប្រវែងធ្នឹមអឺប្រវែង span ប្រវែង span របស់ធ្នឹមហ្នឹងបាទរបស់ធ្នឹមហ្នឹងហើយមួយទៀតហ្នឹងគឺយើងយកមកសិក្សាផងដែរគឺកម្រាស់របស់ slab កម្រាស់របស់ slab ហ្នឹងបាទគឺយើងត្រូវដឹងដែរមានថាគេឲ្យយើងដូចគ្នាដែរហើយមួយទៀតនោះគឺ b ណា B នឹងគឺវាលែងជាទទឹងរបស់ធ្នឹមនឹងទៀតហើយគឺ B គឺជា the length from mid to mid of slab នៅទីនេះគឺគេគិតពីកណ្ដាលនេះបើ span នេះ span 1 span 2អញ្ចឹងគេគិតចាញ់ពីពាកដា span 1ហើយនិងពាកដា span 2អាហ្នឹងគឺជាតម្លៃនៃ B ហើយណាចំពោះ B អឺគឺតម្លៃ effective ទទឹងប្រសិទ្ធភាពរបស់ធ្នឹមទទឹងប្រសិទ្ធភាពរបស់ធ្នឹមគឺមានប្រវែង មិនអាចកំណត់តែតែយើងអាចគណនាតាមរូបមន្តមួយណាបាទយើងមើលទៅក្រៅទៀតយើងដឹងថាការគណនារបស់ BE ហ្នឹងតាមរូបមន្តណាបាទអញ្ចឹងយើងបន្តទៅ step របស់វាគឺទីមួយគឺយើងត្រូវរក equivalent rectangular compressive đái, cư, đái, stress ដូចគ្នាដែរគឺ beta ong ហ្នឹងបាទហើយមួយទៀតគឺ effective depth គឺយើងត្រូវរកដូចគ្នាដែរ ID send in finite strain stress គឺយើងត្រូវរកដូចគ្នាដែរគឺ DT ហ្នឹងណាបាទ ចំណែកឯ effective rate បាទ effective rate គឺយើងរកតាមរូបមន្តនេះគឺ BA ហ្នឹងដែលខ្ញុំនិយាយខាងមុនមិញតិចហ្នឹងគឺយើងយករកតាមនេះ minimum នៃ L4 បាទអា3 3ចំនួនតម្លៃ3ទាំងអស់ហ្នឹងបើសិនមួយណាតូចជាងគេគឺ BA ស្មើប៉ុណ្ណឹងណាបាទអញ្ចឹងបងប្អូនយល់ហើយកន្លែងហ្នឹងយើងបន្តទៅចំណុចមួយទៀតហ្នឹងគឺទី5គឺយើងឆែកយើងចាប់ដើមឆែកអីគេឆែកភាគរយដែរ ព <laughs> ូកាឆៃភាគរយដៃគឺវាខុសគ្នាទៅនឹងស៊ីងគលីដែលយើងធ្វើការគណនាដល់ក្នុងស៊ីងគលីយើងវិភាគថាឲ្យតើតម្លៃភាគរយដៃហ្នឹងភាគរយដៃ section ដែលគេឲ្យយើងនៅក្នុងតំបន់ទាញហ្នឹងគឺប្រៀបធៀបនៅក្នុងនឹងភាគរយដៃ minimum និង maximum វានៅចន្លោះគ្នាហ្នឹងទេអូខេហើយប៉ុន្តែនៅក្នុងការគណនាវិភាគមកកាត់ T section ហ្នឹងគឺយើងត្រូវរដៃនៅតំបន់ទាញហើយនឹង រដែកនៅស្លាបណានៅតំបន់សង្កត់ភិរយដែកនៅស្លាបតំបន់សង្កត់ហ្នឹងបាទចំពោះភិរយដែកនៅតំបន់ទាញគឺយើងបដូរហើយរ៉ូយើងយើងគ្រាន់តែបដូរហ្នឹងណាបាទយើងគ្រាន់តែបដូរទេកន្លែងហ្នឹងគឺយើងគ្រាន់គ្រាន់តែបដូរអញ្ញត្តិទេអូកន្លែងនេះគឺខ្ញុំសរសេរផ្លេចផ្លេចដាក់រ៉ូ W កន្លែងនេះហ្នឹងណាបាទអសីស្រ័យផងបងប្អូនកន្លែងនេះយើងត្រូវដាក់រ៉ូ W អញ្ចឹងយើងត្រូវដូរកន្លែងនេះដូរអារ៉ូហ្នឹងដូរដាក់ជា row w ណាអញ្ចឹង row w - arrow flag ហ្នឹងគឺត្រូវតែធំជាង row minimum ឬក៏ស្មើហើយក៏ត្រូវតែតូចជាង row maximum ផងដែរទៅអូខេមានថា% 0ដៃហ្នឹងគឺ% 0ដៃក្នុងក្រុមហ្នឹងគឺអូខេយើងអាចធ្វើការគណនា rock flexural strength របស់វាបានបាទអញ្ចឹងយើង row w ណា% 0ដៃនៅតំបន់ទាញហ្នឹងគឺយើងរកតាមរូបមន្តធម្មតាទេដោយគ្នាទៅនឹង កាករណីក្នុងក្នុងស៊ីងគលីដែរណាអត់មានអីខុសគ្នាទេណាគឺก่อนដែលយើងយកអា flange បាទភីរយដែកនៅ slab ហ្នឹងយើងមកមកវិភាគដែរណាបាទก่อนដែលយើងរមកមកវិភាគដែរយើងត្រូវដកវាចាញ់ផងណាក្រឡេកហ្នឹងអញ្ចឹងដល់ពេលយើងទូទាត់មកបើមិនវានៅចន្លោះហ្នឹងទេបាទគឺអូខេហើយអញ្ចឹងយើងររធម្មតាមក RW របស់យើងហ្នឹងភីរយដែកតំបន់ទាញហ្នឹងយើងរមកបាទហើយ %ダイミニマムអីយើងរកដូចធម្មតា%ダイមាក់ស៊ីមមអីយើងរកធម្មតាទេណាបាទបន្តមកទៀតចំពោះ%ダイនៅ flange នៅ slab របស់វាគឺយើងរកខុសគេបន្តិចដោយសារតែប ட்டை ក લાક ダイដែលគេឲ្យនៅ slab ហ្នឹងគឺគេមានរូបមន្តឲ្យយើងស្រាប់អញ្ចឹងណាបាទអញ្ចឹងយើងជំនួសរូបមន្តនឹងយើងចូលទៅ BA ក៏យើងមានដែរបាទដោយសារយើងរកតាមរូបមន្តខាងលើមិនហ្នឹង BA BW គឺជាអីគេតឹងរបស់ធ្នឹមហើយទេគឺយើងប្រាក់ slab អញ្ចឹងយើងជំនួសចូលមកយើងបាន AA flange ហ្នឹងគលាបតីដាច់នៅតំបន់នៅនៅនៅកន្លែងស្លាបរបស់វាហ្នឹងគឺអឺយើងយកមកចែកជាមួយនឹង BW ហើយគននឹង D មកយើងឃើញភីរយដាច់នៅស្លាបហើយណាអញ្ចឹងយើងដល់ពេលយើងយកយើងបានអាហ្នឹងហើយយើងយកមកវិភាគខាងក្រៅដូចយើងនិយាយវិញហ្មងយើងយកមកដកដកបាទយើងយកដំណ ্লাই ភីរយដាច់នៅតំបន់ទាញដកឲ្យភីរយដាច់នៅ flange ហ្នឹងចេញហើយយើងប្រៀបធៀបរបស់វានៅចន្លោះហ្នឹងទេគឺអូខេហើយយើងធ្វើការគណនីបន្តទៀត បាទខុសគ្នាបន្តិចនៅនៅពេលដែលអឺភ្នាក់ងារធ្វើការគណនេយ្យនៅក្នុងរៀនលេខ័ណ្ណអសតេហ្នឹងគឺយើងត្រូវឲ្យគេយើងត្រូវរอ compressed save dab ហ្នឹងគឺ a prime បាទគឺស្មើតម្លៃប៉ុណ្ណេះបាទក្រឡៃនេះគឺយើងក្រាន់តែ d នេះ b ទៅជា br ទេក្រឡៃហ្នឹងណា b ទៅជា br ទេដូចនឹង single line ដែរក្រាន់តែយើង d b ទៅ br ជារូបមន្ត compressive dab ហ្នឹងបាទតម្លៃ A ហ្នឹងហើយយើងបដូរអញ្ញត្តិទៅជា A prime តម្លៃកន្លែងហ្នឹងគឺយើងត្រូវវិភាគបន្តិចណាវិភាគបន្តិចគឺជំរំចូលមកដល់ចំណុច7គឺ check section behavior បាទយើងឆែកថាតើធ្នឹមរបស់យើងធ្វើការជាលក្ខខណ្ឌអសតេឬក៏អត់អញ្ចឹងបើសិនជាតម្លៃនេះតម្លៃ A prime របស់យើងហ្នឹងវាតូចជាងអសតេទេតូចជាងកម្រាស់របស់ slab ទេវាធ្វើការជាតូចឬក៏ស្មើណាវាធ្វើការជាជាលក្ខខណ្ឌ ចាក់តកោនកែងមកកាត់របស់យើងធ្វើការជាលក្ខខណ្ឌចាក់តកោនកែងប៉ុន្តែបើសិនជាវាធំជាងទេមកកាត់របស់យើងធ្វើការជាលក្ខខណ្ឌអក្សរទីណាជាមកកាត់អក្សរទីណាបាទគឺអញ្ចឹងឯងកន្លែងហ្នឹងបាទបន្តទៅចំណុចមួយទៀតដែលយើងត្រូវដឹងគឺបើសិនជាធ្នឹមរបស់យើងធ្វើការជារៀងចាក់តកោនកែងគឺយើងធ្វើការគណនាធម្មតាដោយ singlely អញ្ចឹងណាកន្លែងនេះគឺដោយ singlely អញ្ចឹងយើងឲ្យយើងខ្ស័នសម្បត្តិយក A ហ្នឹងស្មើឲ្យ A ព្រមនឹងតែម្ដងបាទ ទៅទៅវិញបើសិនជាបាទអានេះដូចគ្នាទាំងអស់បងបងកន្លែងនេះគឺ check tensile strain នឹងដូច singlely ទាំងអស់បងបងអានមើលវីដេអូមុនមកមើលអានេះគឺអត់មានប Problem អីណាបាទអញ្ចឹងយើងរក flexural strain ឯធម្មតាបើសិននិយាយធ្វើការជាលក្ខខណ្ឌ rectangular បាទប៉ុន្តែបើវាធ្វើការជារាងអសោទទីយើងមានការផ្លាស់ប្ដូរមួយចំនួនបើសិនជាមុខកាត់របស់យើងធ្វើការជារាងអសោទទីណាបាទមានន័យថានេះតម្លៃ A prime របស់យើងនឹងធំជាងកម្រាស់របស់ របស់ slab ហ្នឹងគឺវាធ្វើការជារៀងអសទីហើយអញ្ចឹងយើងធ្វើការគណនារក compressive depth ផ្សេងទៀតបាទតាមរូបមុននេះបាទដោយគ្រាន់តែយក AS ធម្មតាមកដក AS flange ចេញណាបាទប្រតិកលាដាក់នៅតំបន់នៅតំបន់តំបន់ slab ហ្នឹងចេញបាទហើយកន្លែងនេះយើងប្រើ B BW វិញបាទអស្ចារ្យហើយចំនួនអណឺតគឺយើងរកតាមនេះធម្មតា អី tensile strain គឺយើងរកដូចគ្នាដែរឲ្យវាយើងទៅពេលយើងឆែកវាទៅឲ្យវាធំជាង0.05ឲ្យក្នុងឲ្យការគណនារបស់យើងគឺស្ថិតនៅក្នុងលក្ខខណ្ឌ tension control section ចំណាយ flexural strength គឺ VMN របស់យើងគឺយើងរកតាមរូបមន្តនេះណាខុសគ្នាទៅនឹងការរកតាមលក្ខខណ្ឌ rectangular បាទគឺមានតែប៉ុណ្្នឹងឯងបងប្អូនគឺអត់មានអីពិបាកទេណាចំពោះការគណនាធ្នឹមនៅក្នុងលក្ខខណ្ឌរាងត្រីកោណទេបាទ បងប្អូនវីដេអូនេះខ្ញុំមានតែប៉ុណ្្នឹងឯងបងប្អូនសូមអរគុណអ្នកទាំងអស់គ្នាដែលបានតាមដានពីដើមដល់ចប់ហើយសូមកុំភ្លេចតាមដាននៅលំហាត់អនុវត្តចំពោះវីដេអូអឺលេខខាង T section នឹងផងដែរបាទសូមជម្រាបលា